ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនៅខ្ញុំមកបង្ហាញរូបអតិថិជនដែលគាត់មានបញ្ហាផ្នែកដកកតុយថ្លែនណាចាហើយគាត់បានជ្រើសរើសប្រើប្រាស់នៅផលិតផលឱសថក្របលេបពីខាងនេះខ្ញុំចាខាងនេះផ្នែករបស់គាត់អត់ទាន់ប្រើណាបងប្អូនហើយខាងនេះគឺគាត់បានប្រើប្រាស់បានរយៈពេល15ថ្ងៃហើយចាគាត់ប្រើប្រាស់អស់មកប្រអប់ចាគាត់ថតថ្មីមកឃើញពីភាពប្រែប្រួលតែម្ដងចាភ្នែកដែលធ្លាប់តែរមាស់ភ្នែករកាំភ្នែកកាហាយក្រហមមើលទៅអត់ស្អាតមើលទៅអត់បានច្បាស់ល្អឥឡូវប្រែជាសថ្លាចាកតុយថ្លែហ្នឹងគឺវារៀបស្ដើងជាងមុនណាបងប្អូនហើយបាត់លមាស់បាត់លកម្មចាភ្នែកមានសំណើមបិទបើកស្រួលចាមានកម្លាំងចាមើលបានច្បាស់ជាងមុនចាអញ្ចឹងបងប្អូនដែលពងមានបញ្ហាភ្នែកដូចគាត់ចាឬក៏មានបញ្ហាខ្លាំងជាងគាត់ចាបងប្អូនអាចតាក់ទងមកខាងនាងខ្ញុំបានណាចានាងខ្ញុំមានជាផលិតផលឱសថគ្រាប់លេបដែលមានគុណភាពខ្ពស់ចាទទួលស្គាល់ជាស្តង់ដារអន្តរជាតិប្រើប្រាស់គឺសុវត្ថិភាពបងប្អូនយើងមានជាជំរើសតូចតូចមួយប្រអប់មួយប្រអប់ឲ្យបងប្អូនប្រើប្រាស់សាកល្បងចាហើយយើងក៏មានជាឈុត2មុខ3មុខគឺយើងដាក់ទៅតាមស្ថានភាពភ្នែកផងដែរអញ្ចឹងបងប្អូនដែលមានបញ្ហាភ្នែកចាំមិនថាភ្នែកព្រិលភ្នែកស្វាងភ្នែកចាភ្នែកស្ងួតអាយុច្រើនខ្សោយភ្នែកចាឬក៏មានបញ្ហាដូចជាលើសឈាមទឹកនោមផ្អែមធ្វើឲ្យភ្នែកមានការចុះខ្សោយចាមានបញ្ហាឡើងសរសៃក្រហមចាមានបញ្ហាដុសកតុយថ្លែនឡើងបាយចាបងប្អូនអាចតាក់ទងមកសាកសួរពីខាងនាងខ្ញុំបានដើម្បីជ្រើសរើសយកទៅប្រើប្រាស់ឲ្យបានទាន់ពេលណាចានាងខ្ញុំមានជាជំរើសទូចទូចជាលក្ខណៈមកប្រអប់ឲ្យបងប្អូនញ៉ាំដើម្បីសាកល្បងហើយយើងមានឈុត2មុខ3មុខចាចឹងបងប្អូនដែលពងតែមានបញ្ហាភ្នែកផ្ទាល់ឬក៏មានសមាជិកក្នុងគ្រួសារមានបញ្ហាភ្នែកចាបងប្អូនអាចតាក់ទងមកសាកសួរជាមួយនឹងខ្ញុំបានណាចាចឹងនាងខ្ញុំមានប៉ណ្នេះចាអរគុណ។